ទីហ៊ានប្រុសស្រីអ៊ុយក្រែនមួយគូរៀបការក្នុងសមរភូមិជាមួយនឹងដៃម្ខាងកាន់កំភ្លើងនិងដៃម្ខាងទៀតច្រាតត្រគាកនាងអេលហេនីអេមរ៉ាល់គឺជារូបភាពនៃការតស៊ូរបស់អ៊ុយក្រែនសូម្បីតែនៅថ្ងៃរៀបការរបស់នាងវាជារឿងដ៏អស្ចារ្យបន្តិចដែរដែលអ្នកលើបបាញ់កំភ្លើងស៊ីបវ័យ36ឆ្នាំរូបនេះត្រូវបានគេស្គាល់ថាជាចម្លើយរបស់នាងចំពោះវីរនារីបារាំង John of Aix ហើយនាងបានបដិញ្ញាមិនអនុញ្ញាតឲ្យអភិភិពីរបស់នាងជាមួយនឹងទាហានមិត្តរួមជាតិឈ្មោះ Elhenie Stephanieok បង្អាក់កាតព្វកិច្ចរបស់នាងនៅលើសមរភូមិជួមុខអ៊ុយក្រែននោះឡើយគូស្នេហ៍ទាំងពីរបានរៀបការនៅក្នុងព្រៃមួយក្នុងតំបន់ទីក្រុងខាគីវកាលពីថ្ងៃទី14ខែតុលាជាថ្ងៃឈប់សម្រាកដែលគេស្គាល់ថាជាទិវាការពារជាតិដើម្បីគោរពដល់អតីតយុទ្ធជនអ៊ុយក្រែននាងអេមរ៉ាល់បានបង្ហោះរូបភាពជាបន្តបន្ទាប់នៅលើ Instagram ដែលបង្ហាញឈុតក្នុងរ៉ូបពណ៌សជាមួយនឹងស្វាមីដៃកាន់កំភ្លើងភូមិផ្ការបស់នាងមើលទៅហាក់ដូចជាស្រូវសាលីជាជាងបាច់ផ្កាចម្រុះនាងបានសរសេរថាថ្ងៃនេះខ្ញុំខ្លាចជាភរិយាជាផ្លូវការរបស់យុធិនម្នាក់ខ្ញុំមិនអាចនឹកស្រមៃដល់ពិធីមង្គលការល្អឥតខ្ចោះជាងនេះទៀតនោះឡើយអ្នកទាំងពីរបានលួងស្រឡាញ់គ្នាមិនយូរប៉ុន្មានក្រោយសង្គ្រាមបានចាប់ផ្ដើមក្នុងខែកុម្ភៈហើយបានភ្ជាប់ពាក្យនៅខែសីហានាងអេមរ៉ាល់ដែលជាអ្នកលក់គ្រឿងអលង្ការមុនការឈ្លានពានរបស់រុស្ស៊ីបាននិយាយថាយើងដឹងថារាល់ថ្ងៃអាចជាថ្ងៃចុងក្រោយហើយយើងមិនចង់ពន្យាបពេលជីវិតនៅថ្ងៃក្រោយនោះទេបាទព្រមជាទីគោរពរាប់អានបាទនេះតទៅទៅនឹងរឿងរំជួលចិត្តដែលគូស្នេហ៍មួយគូជាទាហានអ៊ុយក្រែនបានចាប់ដៃគ្នារៀបការក្នុងសមរភូមិតែម្ដងដោយលើកហេតុផលថាការប្រយុទ្ធគ្នាក្នុងសមរភូមិនេះគឺมันអាចមើលឃើញថាថ្ងៃស្អែកឬថ្ងៃខាងស្អែកយើងនឹងคลายទៅជាយ៉ាងណានោះទេដូច្នេះតอนមានឱកាសទើបពួកគេសម្រាប់ចូលរោងការតែម្ដងអរិយចំពោះអត្តបទពរមីនេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា